បាទក្របជ្រាបសួរទៅកាន់ពុកម៉ែបងប្អូនអរគ្នាដែលចូលចិត្តលេងនៅឆ្នោតវៀតណាមគឺហៅថាឆ្នោតយួនសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងយើងយើងវិលត្រឡប់មកជួបពុកម៉ែបងប្អូនគ្នាជាថ្មីនៅតម្រុយថ្ងៃថ្មីថ្ងៃទី30បងប្អូនគ្នាហ្នឹងហើយតម្រុយគឺជាតម្រុយចុងខែពុកម៉ែបងយើងហើយតោះចឹងបងប្អូនគ្នាមុនចូលតម្រុយក៏សូមពុកម៉ែបងយើងកុំភ្លេចជួយចុចឲ្យមេដៃមានម្នាក់មួយម្នាក់មួយផងចឹងតើតើតម្រុយបងប្អូនគ្នាសម្រាប់ថ្ងៃទី29គឺខ្ញុំឲ្យពុកម៉ែបងប្អូនគ្នាអូសនៅក្នុង0ហើយនិង8សម្រាប់ពីលេខត្រីខ្ញុំឲ្យ85 07 81 26សម្រាប់បីលេខគឺខ្ញុំឲ្យ662តោះអញ្ចឹងពុកម៉ែបងប្អូនគ្នាយើងធ្វើការផ្ទៀងផ្ទាត់ទាំងអស់គ្នាសម្រាប់លទ្ធផលដែលបានចេញនៅម៉ោង4ណាបាទអញ្ចឹងពុកម៉ែបងប្អូនគ្នានេះគឺជាលទ្ធផលម៉ោង4ហ្នឹងហើយសម្រាប់ម៉ោង4ពុកម៉ែបងយើងម៉ោង4សម្រាប់ប៉ុស្តិ៍ពីលេខចេញ53ពីលេខចេញ781សម្រាប់ប៉ុស្តិ៍ A ពីលេខចេញ75ពីលេខចេញ425ណាបងប្អូនហើយសម្រាប់ប៉ុស្តិ៍ B ពីលេខចេញ37ពីលេខចេញ291សម្រាប់ប៉ុស្តិ៍ C ពីលេខចេញ91ពីលេខចេញ300 372ហើយនឹងប៉ុស្តិ៍ D ពីលេខចេញ31ពីលេខចេញ729ចឹងជាក់ស្ដែងថ្ងៃនេះយើងអុក8 86ទៅចូលប៉ុស្តិ៍ I ដែរនោះបងប្អូនអញ្ចឹងយើងអត់បានត្រូវទេសម្រាប់ម៉ោង4ណាពុកម៉ែយើងហើយ05មកខាងនេះហ្នឹងហើយយើងអត់បានត្រូវទេពុកម៉ែយើងអញ្ចឹងចឹងយើងចូលមកផ្ទៀងផ្ទាត់នៅម៉ោង6តែម្ដងពុកម៉ែបងប្អូននេះទាក់ទងនឹងម៉ោង6គឺយើងត្រូវបានមកគ្រាប់ដែរបងប្អូនហ្នឹងបានមកគ្រាប់តែរៀងអែមដែរតោះយើងបាន86 89ណាពុកម៉ែយើងតោះឥឡូវយើងចូលម៉ោង6វិញម្ដងថ្ងៃនេះលទ្ធផលតម្រុយខ្ញុំចេញរឿងយឺតបន្តិចដោយសារពុកម៉ែបងប្អូនគ្នាមុននឹងខ្ញុំដាច់អ៊ីនធឺណិតខ្ញុំ share ពីទូរស័ព្ទដល់ upload វីដេអូអត់ចេញផងហើយតម្រុយអាផ្ទះឆ្នោតយួននេះខ្ញុំខំធ្វើឲ្យដល់ម៉ោង7ម៉ោង6:55អាហាហ្នឹងហើយ55 upload មកចេញ20នាទីពុកម៉ែបងតែខ្ញុំប្រាប់យើងចូលមកមើលនៅម៉ោង6ទាក់ទងនឹងម៉ោង6វិញសម្រាប់លេខតម្រុយខ្ញុំឲ្យដដែលៗបងប្អូនហ្នឹងហើយសម្រាប់ផក A 3លេខចេញ2.7 058 312សម្រាប់ A 2លេខគេចេញ72 46 69 18ហើយសម្រាប់3 2លេខគេចេញ86 3លេខចេញ5 69បើស្អីលេខចេញ69 3លេខចេញ865និងបដិលេខចេញ89លេខចេញ656អញ្ចឹងលេខបងប្អូនខ្ញុំឲ្យអូ8ត្រេង86អូ8ត្រេង86បងប្អូន86 26ហ្នឹងឯងហើយ0គឺអត់ចេញទេអញ្ចឹងសម្រាប់លេខពុកម៉ែយើងគឺយើងបាន86ត្រង់មែនទេបងប្អូន86ត្រង់ពុក B ហើយយើងចូលអូបើសិនបងប្អូនអូយើងចូល D BD អញ្ចឹង86 89បើសិនយើងអូសបាន86 89ត្រេងចាំមួយគ្រាប់ទៀត86អញ្ចឹងយើងចូលបាន3គ្រាប់ណាបងប្អូនអូស2គ្រាប់ត្រេងចូលមួយគ្រាប់ហើយបីលេខស៊ីមួយគ្រាប់ទេបងប្អូនអើយដាក់662ដាក់665គុណចូលទៀតលេខនេះអញ្ចឹងគឺស្ដាយមែនតើពុកម៉ែមួយយើងហើយវាមិនស៊ីច្រើនទេបងប្អូនវាស៊ីនៅក៏វាស្ដាយណាបងប្អូនគឺស្ដាយខ្លាំងមែនតើហើយហ្នឹងហើយពុកម៉ែបងប្អូនទាក់ទងនឹងការផ្ទៀងផ្ទាត់នៅតម្រុយគឺមានតែប៉ុណ្្នឹងទេហើយឥឡូវយើងចូលទៅតម្រុយថ្ងៃថ្មីតែម្ដងពុកម៉ែបងយើងតោះអញ្ចឹងពុកម៉ែបងប្អូនគ្នាសម្រាប់តម្រុយថ្ងៃថ្មីថ្ងៃទី30 admin បានរៀបចំរួចជាស្រេចហើយសម្រាប់ធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនគ្នាធ្វើការផ្សងសំណាងណា30ចឹងយើងចូលមកតម្រុយ30តែម្ដងចឹងពុកម៉ែបងប្អូនគ្នាមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុចឲ្យមេដៃចុច like និងចុចជាវ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនគ្នាសម្រាប់ឆ្កល់ចិត្តតើតើនៅតម្រុយគឺខ្ញុំអត់មានការបង់លុយទេប៉ុន្តែខ្ញុំសុំមកវិញពុកម៉ែបងប្អូនគ្នាគ្រាន់តែជួយចុច like ម្នាក់មួយម្នាក់មួយទៅជាការស្រេចដែរហ្នឹងហើយតោះឥឡូវចូលទៅតម្រុយតែម្ដងសម្រាប់ថ្ងៃថ្មីគឺយើងអូសនៅក្នុងពុកម៉ែបងយើងហ្នឹងហើយ គឺយើងអូសនៅក្នុង10ហើយនឹង10ហើយនឹង9សម្រាប់10 9បងប្អូននេះយើងអូសម៉ោង4និងម៉ោង6ប៉ុស្តិ៍ហូ A B C D ណាបងប្អូននេះយើងអូស10ហើយនឹង9ហ្នឹងហើយហើយសម្រាប់ពីលេខត្រីបងប្អូននេះមាន10 3 15ហើយសម្រាប់គ្រាប់បន្តទៀតបងប្អូនសម្រាប់9យើងមាន96ហើយនឹង92ហ្នឹងហើយពុកម៉ែអញ្ចឹងទៅសម្រាប់លេខនេះគឺខ្ញុំដាក់12ខ្ទង់ទេ10និង9ហើយខ្ញុំអត់មានចាប់អីផ្សេងទៀតទេបងប្អូនហ្នឹងហើយបើសិនជាពុកម៉ែបងយើងលេងម៉ោង4អត់ត្រូវយើងតាដល់ម៉ោង6ណាហើយលេខបងប្អូនហ្នឹងខ្ញុំបញ្ជាក់អញ្ចឹងពុកម៉ែបងប្អូននេះចាក់រងគុណត្រឡប់អីត្រង់អីអាស្រ័យលើពុកម៉ែបងយើងទេហ្នឹងហើយហើយសម្រាប់ក្របបន្តទៀតពុកម៉ែបងយើងសម្រាប់3លេខវិញម្ដងសម្រាប់3លេខគឺខ្ញុំមាននៅ7 8 9សម្រាប់លេខថ្ងៃថ្មីនេះផងដែរចឹងតកតងនឹងតម្រុយថ្ងៃថ្មីគឺមានតែប៉ុណ្្នឹងទេអែមានជូនពរពុកម៉ែបងប្អូនគ្នាត្រូវត្រូវចាំចាំដល់គ្នានៅតម្រុយថ្ងៃថ្មីដល់គ្នាសូមអរគុណសូមជម្រាបលាបាយបាយ។